nhâm vì muốn ra từng đồn tức năng ắt cho xa tê chứ nghe vì ắt xa năng vì mò vì khang rồng đầy chứ nghe ăn cà này làm pe bên hộp máy cho liền đai hay khang plas đô khang ra nhâm thực xa đầm bay the sau cặp hiệp dương cao thể ban chấp đam được nông thôn công chức năng để chín năm kỳ phong học cầm pí đại dương phơi được nông pí sọc sọc thổ liệp ý nông sọc sản kỳ miền chạy dương đăng the ca đo nơi hệ thà ra chân sản phẩm tại một mục cốt cứ mình ai thôi ao vì sai chất dạng ngân hàng máy tổ tụ ban này bằng là thiệt tế được chín hai ông cao có thể ban bằng cao ក្រុមគណៈកម្មការទឹកស្អាតនិងអនាម័យថ្នាក់ស្រុកហើយបានពង្រឹងសមត្ថភាពពួកគាត់ទៅលើភាពជាអ្នកដឹកនាំការរៀបចំផែនការការអនុវត្តសកម្មភាពជំនាញនៃការសម្របសម្រួលនិងការចាត់ចែងថវិកានៅក្នុងស្រុកពជាពលរដ្ឋគាត់ខ្វះការចេះដឹងគាត់អត់យល់ថាអ្វីដែលជាទឹកស្អាតអ្វីដែលជាទឹកអនាម័យសម្រាប់សុខភាពគាត់យល់ទេបាទ អញ្ចឹងក៏មានខាងគាត់អីគាត់ចូលមកគាត់បរៀនពីបញ្ហាគ្រោះថ្នាក់ដល់សុខភាពដោយសារទឹកមិនស្អាតដូចជាទឹកម្ដងវាមានអាស៊ីតអាសនិកអញ្ចឹងទឹកស្អាតរបស់ខ្ញុំនេះទាំងការរៀបទយោទាំងបណ្ដាញទាំងសេវាបង់ឲ្យពលរដ្ឋបានប្រើប្រាស់ទឹកស្អាតដើម្បីសុខភាពគាត់ក៏ចំណេញយើងក៏ចំណេញ ពីមុនមកគឺអត់ដែលមាននរណាបានចុះទៅនិយាយផ្សព្វផ្សាយថាឲ្យគាត់ត្រូវតែអនុវត្តការងារហ្នឹងបានជាប់លាប់ជាប្រចាំទេតែបន្ទាប់មកក្រោយពីទទួលបានវគ្គបណ្ដុះបណ្ដាលពីអង្គការវត្តអេតថ្នាក់ស្រុកថ្នាក់ខេត្តថ្នាក់ឃុំគឺជំរុញការងារហ្នឹងតែម្ដងចាអញ្ចឹងថ្នាក់ភូមិរងឯងគឺគាត់អាចចុះដើរមើលអង្កេតមើលតាមក្នុងផ្ទះគ្រួសារគាត់ស្រង់ទិន្នន័យប្រគុណណាម៉ៃកើន ក្តាប់សតិតេបានអានេះក៏ជាការទទួលលទ្ធផលដែលពួកយើងបានរៀនសូត្រហើយនឹងការផ្ដល់ចំណេះដឹងអភិវឌ្ឍសមត្ថភាពរបស់អង្គការវត្តអេតមកលើថ្នាក់ភូមិយើងនេះដែរចា៎រស់នៅអញ្ចឹងថាល្អសម្រាប់សុខភាពខ្ញុំល្អមិនបានថាល្អព្រោះខ្ញុំអនាម័យអញ្ចឹងខ្ញុំអត់ដែរឈឺ ធ្វើបន្ទប់ទឹកអញ្ចឹងពេលខ្ញុំឈឺបាត់ជើងឈឺអីខ្ញុំអាចទៅទៅប្រគល់ខ្លួនឯងបានខ្ញុំអាចអត់ពឹងអ្នកដទៃទេអត់ដូចមុនពីមុនខ្ញុំអត់អនាម័យឈឺលែងឈឺកាពះឈឺអីអីអញ្ចឹងវិលមុខអស់កម្លាំងឥឡូវអត់ដែរទៅឈឺអញ្ចឹងខ្ញុំមានខ្ញុំការពារខ្ញុំយើងដែរនឹងទៅអញ្ចឹង យើងឃើញថាស្ថានភាពទឹកស្អាតនិងអនាម័យនៅក្នុងខេត្តកំពង់ឆ្នាំងមានការរីកចម្រើនច្រើនជាពិសេសនៅចំពោះប្រជាពលរដ្ឋដែលរស់នៅតំបន់ក្រុងនិងជាយក្រុងយ៉ាងណាមិញក៏យើងនៅឃើញថាប្រជាពលរដ្ឋជាច្រើនដែលគាត់រស់នៅតំបន់ដាច់ស្រយាលតំបន់ភ្នំនិងតំបន់លិចទឹកគាត់នៅមានការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងទាក់ទងទៅនឹងវិស័យទឹកស្អាតនិងអនាម័យនៅមានកម្រិតនៅឡើយ ដូច្នេះហើយគឺអ្វីដែលយើងត្រូវការពង្រឹងបន្ថែមគឺជាការដែលជួយទៅដល់ប្រជាពលរដ្ឋដែលនៅតំបន់ដាច់ស្រយាលជាពិសេសគ្រួសារដែលងាយរងគ្រោះឲ្យគាត់ធ្វើយ៉ាងណាគាត់អាចទទួលបានសេវាទឹកស្អាតនិងអនាម័យឲ្យបានគ្រប់គ្នាដូចប្រជាជនដែលរស់នៅក្នុងទីប្រជុំជនផងដែរ